មេកបូជាជាពិធីបុណ្យសំខាន់មួយនៅក្នុងព្រះពុទ្ធសាសនាក្នុងចំណោមពិធីបុណ្យសំខាន់ៗផ្សេងទៀតដូចជាវិសាខបូជាអាសាឡហបូជាបុណ្យបវារណាចេញវស្សាជាដើមមេកបូជា ជាថ្ងៃរំលឹកដល់ព្រឹត្តិការណ៍សំខាន់ពីរក្នុងព្រះពុទ្ធសាសនាគឺទី1ការធ្វើសន្និបាតសង្ឃរបស់ព្រះសម្មាសម្ពុទ្ធដើម្បីប្រកាសពីគោលការណ៍អប់រំរបស់ព្រះពុទ្ធសាសនានិងទី2ការកំណត់ប្រជញ្ញមាយុរបស់ព្រះសម្មាសម្ពុទ្ធសារៈសំខាន់ទី1រំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធ ទ្រង់ប្រកាសពីគោលការណ៍អប់រំ11ចំណុចរបស់ព្រះពុទ្ធសាសនាឬម្យ៉ាងទៀតលោកហៅថាធម្មនុញ្ញរបស់ព្រះពុទ្ធសាសនាក្រោយពេលដែលព្រះអង្គបានត្រាស់ដឹងបាន 9 ខែនៅឆ្នាំ 588 មុនគ្រិស្តសករាជក្នុងថ្ងៃ 15 ខែមីនាអ្នកចូលរួមអង្គសន្និបាតលើកដំបូងនេះ ជាប្រសង់ចំនួន 1250 អង្គសត្វតែជាព្រះអរហន្តអស់កិលេសទាំងអស់ក្នុងមហាសន្និបាតនោះព្រះសម្មាសម្ពុទ្ធប្រកាសគោលការណ៍ 11 ចំណុចដើម្បីអនុវត្តក្នុងជីវិតឲ្យបានសេចក្តីសុខនិងដើម្បីផ្សព្វផ្សាយដល់មនុស្សលោកឲ្យបានយល់ពីព្រះពុទ្ធសាសនាគោលការណ៍ទាំង 11 នោះជាភាសាបាលីលោកហៅថា អវត្តបាទិមោមានដូចជាទី 1 ត្រូវជៀសវាងអំពីអំពើបាបទី 2 សាងតែអំពើល្អឲ្យបានច្រើនទី 3 សម្អាតចិត្តឲ្យបានស្អាតបរិសុទ្ធទី 4 ព្រះនិព្វានជាសេចក្តីសុខដ៏ប្រសើរបំផុតទី 5 ការអត់ធន់ជាគុណធម៌ដ៏ប្រសើរទី 6 មិនត្រូវបៀតបៀនជីវិតគេទី 7 បរិភោគអាហារឲ្យល្មមប្រមាណទី 8 រៀនរស់នៅក្នុងកន្លែងស្ងប់ស្ងាត់ទី 9 ព្យាយាមធ្វើសមាធិចម្រើនវិបស្សនាអប់រំចិត្តទី 10 មិនត្រូវប្រមាថមើលងាយបៀតបៀនគេនិងទី 11 ត្រូវគោរពច្បាប់និងវិន័យរបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនការអនុវត្តតាមគោលការណ៍ទាំង 11 ប្រការនេះនឹងធ្វើឲ្យបុគ្គលខ្លួនឯងក្រុមគ្រួសារនិងសង្គមទទួលបានភាពសុខដុមរមនាសន្តិភាពផ្លូវកាយផ្លូវចិត្តនិងជាទីបំផុត នឹងបានដល់នៅព្រះនិព្វានចំណែកសារៈសំខាន់ទី 2 គឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធកំណត់ប្រជញ្ញត្រូវបរិនិព្វានដោយវ័យរបស់ព្រះអង្គចាស់ជរាណាស់ទៅហើយនឹងដោយការអរតនីពីមីផងទើបព្រះអង្គកំណត់ពេលបរិនិព្វានក្នុងប្រជញ្ញ 80 ព្រះវស្សាព្រះអង្គកំណត់យកថ្ងៃ 15 កើតខែវិសាខជាថ្ងៃបរិនិព្វានរបស់ព្រះអង្គគឺបន្ទាប់ពីថ្ងៃ 15 កើតខែមិនិនេះទៅចំនួន 3 ខែដោយបន្សល់ទុកនៅធម៌វិន័យជាមាគ៌ាឲ្យមនុស្សលោកបានប្រតិបត្តិដើម្បីស្វែងរកសេចក្តីសុខរៀងៗខ្លួនសូមបងប្អូនទាំងអស់រៀបចំតុបតែងព្រះពុទ្ធរូប ទុកជាទីសក្ការៈនៅតាមផ្ទះរៀងៗខ្លួនសម្អាតកាយវាចាចិត្តធ្វើទានរក្សាសីលគោរពគុណមាតាបិតាយកទៀនធូបផ្កាភ្ញីមកវត្តអារាមសូត្រធម៌ថ្វាយផ្កាបូជាដល់ព្រះរតនត្រ័យបំពេញសេចក្តីល្អសាងគុណធម៌ដើម្បីសេចក្តីសុខសេចក្តីចម្រើន សុខសន្តិភាពផ្លូវកាយផ្លូវចិត្តទាំងអស់គ្នាចូលរួមត្រេកអរជ្រះថ្លាបុណ្យមេកពូជាទាំងអស់គ្នាចូលរួមរក្សាប្រពៃណីជាតិខ្មែរយើងទាំងអស់គ្នាអនុមោទនា